ក្រោយការវាយប្រហារដ៏គួរឲ្យភ្ញាក់ផ្អើលរបស់អ៊ុយក្រែនចូលក្នុងតំបន់ខឺសរបស់រុស្ស៊ីកាលពីថ្ងៃទី6ខែសីហាមកអ៊ុយក្រែនថាកងកម្លាំងរបស់ខ្លួនបានរុលចូលដែនដីរុស្ស៊ីចម្ងាយប្រមាណ 1,000 គីឡូម៉ែត្រក្រឡាប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយនៅថ្ងៃទី14ខែសីហាថាអ៊ុយក្រែនបានត្រួតត្រាទីតាំង74កន្លែងនៅតំបន់រុស្ស៊ីប៉ែកនិរតីលោក Zelensky ថាប្រតិបត្តិការនេះបង្ហាញថាអ៊ុយក្រែនមានសមត្ថភាពការពារផលប្រយោជន៍និងឯករាជ្យរបស់អ៊ុយក្រែនរុស្ស៊ីកំពុងពណ៌នាប្រតិបត្តិការរបស់អ៊ុយក្រែនថាជាការវាយប្រហារភេរវកម្មហើយបានបន្ទោសអាមេរិកថាបានបំពាក់អាវុធដល់អ៊ុយក្រែនឯកអគ្គរដ្ឋទូតរុស្ស៊ីប្រចាំអាមេរិកលោក Anatoly Antonov ថាគ្មាននរណាលាក់ការពិតថាអាវុធអាមេរិកបានក្លាយជាអាវុធផ្ដាច់ជីវិតពលរដ្ឋសាមញ្ញរុស្ស៊ីទេតែការលើកឡើងនេះមិនពិតទេការឈ្លានពានអ៊ុយក្រែនដោយរុស្ស៊ីនៅឆ្នាំ2022បានបង្កសោកនាដកម្មនិងការឈឺចាប់យ៉ាងខ្លាំងដែលត្រូវបានថ្កោលទោសដោយមហាសន្និបាតអង្គការសហប្រជាជាតិធម្មនុញ្ញអង្គការសហប្រជាជាតិធានាសិទ្ធិពីកំណត់របស់បុគ្គលឬការការពារខ្លួនជាសមូហភាពតាមមាត្រាទី51ក្នុងផ្នែកទី7ការវាយប្រហារដោយចេតនាលើជនស៊ីវិលនិងការវាយប្រហារឥតរើសមុខលើពលរដ្ឋស៊ីវិលគឺជាឧក្រិដ្ឋកម្មសង្គ្រាមតែច្បាប់អន្តរជាតិទទួលស្គាល់ថាជនស៊ីវិលនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលអាចត្រូវរងគ្រោះដោយអចេតនាក្នុងពេលប្រតិបត្តិការយោធាទោះជាគ្រោះនោះត្រូវតែដាក់កំហិតក៏ដោយជនស៊ីវិលបានរងគ្រោះក្នុងអំឡុងពេលប្រយុទ្ធគ្នានៅតំបន់ខឺសពេលអាញាធររុស្ស៊ីបានជម្លៀសប្រជាជនចេញពីតំបន់នោះយ៉ាងណាក៏ដោយក៏គ្មានសញ្ញាណបង្ហាញថាអ៊ុយក្រែនប្រើកម្លាំងជ្រុលឬមានចេតនាដាវលើជនស៊ីវិលនោះទេអ៊ុយក្រែនក៏កំពុងបើកច្រកមនុស្សធម៌ឲ្យជនស៊ីវិលភៀសខ្លួនដែរផ្ទុយទៅវិញរុស្ស៊ីដាវលើជនស៊ីវិលនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលជាប្រព័ន្ធដោយប្រើមីស៊ីលវាយប្រហារសម្លាប់និងធ្វើឲ្យរបួសប្រជាជនរាប់ពាន់នាក់អង្គការសហប្រជាជាតិនិយាយថាខែកក្កដាជាខែដ៏ប្រឡាយជាងគេសម្រាប់ជនស៊ីវិលអ៊ុយក្រែនតាំងពីការឈ្លានពានកាលពីខែកុម្ភៈឆ្នាំ2022មកសម្រាប់លោក William E. Coles ពីរដ្ឋធានី Washington ខ្ញុំសាយមូនី VOA